ครบมนุษย์ทั้งอ้อหนึ่งเท้าลดจงกงทวายบังคมพระเยซูพระวิญญาณบริสุทธิ์บ่าพระวิญญาณบริสุทธิ์คือชีววิญญาณระบบพระวิญญาณมีมโนสัญเจตนาพระวิญญาณบริสุทธิ์บานบันดาจัดอ้อยเนบบมราพระบานสอเสยพระกัมปีลายพระกัมปีเปตรสายติปีจมปุกมุ้ยคอมาเผยมุ้ยบัดสิกได้ตุ่มนี้มันได้หมกดอยบ่มน้องจัดระบบมนุษย์เตគឺជាមនុស្សបរិសុទ្ធរបស់ព្រះដែលបានទាយដោយសារព្រះវិញ្ញាណបរិសុទ្ធទ្រង់បណ្ដាលវិញបាទឲ្យព្រះវិញ្ញាណបរិសុទ្ធទ្រង់បណ្ដាលឲ្យព្រះយេស៊ូវបានចាប់កំណើតជាមនុស្សដោយសារនាងព្រហ្មចារីយ៍លូកាជំពូក1ខ35ព្រះវិញ្ញាណបរិសុទ្ធបានចាក់ចុចចិត្តមនុស្សមានបាបឲ្យគេជឿព្រះហើយបណ្ដាលឲ្យអ្នកជឿបានកើតជាថ្មីបាទព្រះវិញ្ញាណបរិសុទ្ធប្រោសប្រលឹងស្លាប់ឲ្យរស់ឡើងថ្មីក្នុងចិត្តព្រះវិញ្ញាណបរិសុទ្ធបានដឹកនាំអ្នកជឿឲ្យបានដំកើងព្រះយេស៊ូវហើយគោរពតាមយ៉ូហានជំពូក15និង16រូបកាយនៃអ្នកជឿជាវិហារនៃព្រះបរិសុទ្ធកូរិនថូសខ្សែទី1ជំពូក6ខ19បានចែងទុកថាតើមិនដឹងទេឬអីថារូបកាយអ្នករាល់គ្នាជាព្រះវិហារនៃព្រះវិញ្ញាណបរិសុទ្ធដែលអ្នករាល់គ្នាបានទទួលមកពីព្រះហើយអ្នករាល់គ្នាមិនមែនជារបស់ផងខ្លួនទេដូច្នេះព្រះវិញ្ញាណបរិសុទ្ធស្ថិតនៅក្នុងចិត្តអ្នកជឿហើយប្រទានឲ្យគេមានអំណោយទានពិសេសដើម្បីឲ្យគេបានបម្រើព្រះព្រះវិញ្ញាណបរិសុទ្ធបោះត្រាអ្នកជឿដើម្បីការពារគេក្នុងព្រះហោះព្រះវរបិតារហូតដល់ពេលព្រះយេស៊ូវយាងមកវិញអេផេសូជំពូក1ខ13ហើយអ្នកដែលជឿដល់ទ្រង់នោះទ្រង់ក៏ដៅចំណាំដោយព្រះវិញ្ញាណបរិសុទ្ធដែលបានសន្យាអ្នកជឿគួរតែជ្រមុជទឹកក្នុងព្រះនាមព្រះវរបិតាព្រះរាជបុត្រានិងព្រះវិញ្ញាណបរិសុទ្ធម៉ាថាយជំពូក28ខ18តើព្រះវិញ្ញាណបរិសុទ្ធបានជួយអ្នកដែលបានបែកចែងពីព្រះដោយរបៀបណាព្រះវិញ្ញាណបរិសុទ្ធបានជួយអ្នកដែលបានបែកចែងពីព្រះដោយចាក់ចុចក្នុងចិត្តគេឲ្យគេបានដឹងថាបាបរបស់គេគឺក្រាស់ណាស់តើព្រះវិញ្ញាណបរិសុទ្ធបានជួយអ្នកដែលជឿដោយរបៀបណាព្រះវិញ្ញាណបរិសុទ្ធបានគង់នៅក្នុងចិត្តគេជានិច្ចបណ្ដាលឲ្យមានអំណោយទានរៀងរៀងខ្លួនសម្រាប់បម្រើទ្រង់ហើយដឹកនាំគេជារៀងរាល់ថ្ងៃនឹងជួយឲ្យបានដំកើងព្រះយេស៊ូវតើអ្នកគួរជ្រមុជទឹកក្នុងព្រះនាមអ្វីអ្នកគួរជ្រមុជទឹកក្នុងព្រះនាមព្រះវរបិតាព្រះរាជបុត្រានិងព្រះវិញ្ញាណបរិសុទ្ធតើគម្ពីរកូរិនថូសជំពូក6ខ19បានបង្រៀនថាអ្វីទៅជាវិហារនៃព្រះវិញ្ញាណបរិសុទ្ធកូរិនថូសខ្សែទី1ជំពូក6ខ19បានបង្រៀនថារូបកាយនៃអ្នកជឿពិតប្រាកដជាវិហារនៃព្រះវិញ្ញាណបរិសុទ្ធ